Mà chung một ít số được đó ngày nay giờ nhầm bị cái đồng message 4 semua sebut nak kena ngày nay dân mà mở code array dimensional array việc miệt tìm mùi đó khné nông C sharp យើងមាន integer ជាប្រភេទ array dimension មួយដែលវាមានសំទុះគឺ dimension 2គឺដោយសារតែវាមាន slash មួយនៅក្នុងbracket ហ្នឹងហើយយើងមានដំបូងគឺមួយ dimension មាន3 element ហើយនៅក្នុងមួយ element ហ្នឹងគឺវាមានក្នុងមួយធៀបដំបូងគឺមាន3ធាតុហើយក្នុងមួយធាតុហ្នឹងគឺមាន5សំណុំហើយទៀតយ៉ាងនិយាយថាមាន3សំណុំហើយក្នុងមួយសំណុំគឺមាន5ធាតុអញ្ចឹងបានន័យថាវាជា second ជា array វិញ្ញាណទី2ដែលមានហើយបន្ទាប់មកខ្ញុំប្រើ for ខ្ញុំប្រើ loop for ដែលមាន integer ដែលវារាប់ចាប់ពីលេខ0ហើយ score get let នេះអានេះអានេះវារាប់ដំបូងគឺបាន3 get let ទី1គឺវិញ្ញាណទី1ហើយខ្ញុំប្រើទី2គឺ for ម្ដងទៀតគឺដោយសារតែវាជា array dimension 2ខ្ញុំប្រើ array មួយទៀតប្រើ loop មួយទៀតគឺ initial c ស្មើ0 score get let dimensional array ទី2ដែលមាន5ធាតុនៅក្នុងមួយសំណុំហ្នឹងហើយពេលដែលយើងដាក់ loop ហើយយើងដាក់ console try line ហើយ score នេះគឺនេះ integer score ដែលជា array ហ្នឹងដែលយើងឲ្យវារាប់ពី or គឺនេះ3ធាតុហ្នឹងវារាប់ចាប់ដំបូងពីលេខ80មកណាហើយបន្ទាប់មកគឺវារាប់វាមើលអាធាតុហ្នឹងហើយវាមើលធាតុខាងក្នុងហ្នឹងហើយបូកជាមួយនឹង slash t បានន័យថាវា tab new line អញ្ចឹងយើងធ្វើការ run វាមកនឹងយើងឃើញថាកូដយើង run ចេញមកហើយវីដេអូខ្ញុំមានតែប៉ុណ្ណឹង